ទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2020ថារាជរដ្ឋាភិបាលកម្ពុជាបានសម្រេចឲ្យប្រជាពលរដ្ឋធ្វើប័ណ្ណបើកបរកម្រិតអន្តរជាតិដែលប្រជាពលរដ្ឋមានប័ណ្ណបើកបរប្រភេទនេះអាចប្រើប្រាស់គ្រប់ប្រទេសនៅលើពិភពលោកលោកសុនចន្ទថុលបានថ្លែងយ៉ាងដូចនេះថាប័ណ្ណបើកបរអន្តរជាតិនេះអាចចាប់ផ្ដើមធ្វើពីពេលនេះតទៅហើយអាចប្រើប្រាស់បានគ្រប់ប្រទេសនៅលើពិភពលោកលោកសុនចន្ទថុលបានប្រកាសបែបនេះនៅក្នុងពិធីដាក់ឲ្យដំណើរការមជ្ឈមណ្ឌលចុះបញ្ជីផ្ទេរកម្មសិទ្ធិនិងបដូរប័ណ្ណបើកបររថយន្តមួយទៀតនៅផ្សារទំនើបជីបម៉ុងណូរ៉ូម៉លនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2020